មនុស្សស្រីណាមិនឈឺចាប់លោកបណ្ឌិតឆាយសុឆេតរដ្ឋលេខានិងជាអ្នកនាំពាក្យក្រសួងធម្មការនិងសាសនាត្រូវបានអតីតភរិយាចេញមកទម្លាយទាំងឈឺចាប់ពេលរស់នៅជាមួយគ្នាដោយសារអតីតស្វាមីមានចរិតបែបនេះលោកបណ្ឌិតឆាយសុឆេតរដ្ឋលេខានិងជាអ្នកនាំពាក្យក្រសួងធម្មការនិងសាសនាត្រូវអតីតភរិយាលោកស្រីអុកញ៉ាតៃវ៉ាវ៉ាន់ថនចេញមកទម្លាយបែបនេះថា នាងខ្ញុំសូមជម្រាបជាសាធារណៈថានាងខ្ញុំឧកញ៉ាតៃវ៉ាវ៉ាន់ថននិងឯកឧត្តមបណ្ឌិតឆាតសុឆេតមិនមែនជាប្តីប្រពន្ធនឹងគ្នាទៀតទេចាប់ពីពេលនេះតទៅហើយបើថ្ងៃក្រោយឯកឧត្តមបណ្ឌិតឆាតសុឆេតមានពាក់ព័ន្ធអ្វីឬរឿងអ្វីសូមតាក់ទងឯកឧត្តមបណ្ឌិតផ្ទាល់ខ្ញុំបានដោះលែងបងហើយសង្ឃឹមថាបងនឹងរស់នៅជាមួយគេបានសេចក្តីសុខនិងមានភាពរីករាយជាងនៅជាមួយខ្ញុំ ប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំស្រក់ទឹកភ្នែកមិនមែនខ្ញុំស្ដាយបងទេ តែខ្ញុំខកចិត្តខ្លាំងស្ដាយពេលវេលាស្ដាយទឹកចិត្តស្ដាយអនុស្សាវរីយ៍ដែលខំធ្វើដោយចិត្តបរិសុទ្ធប៉ុន្តែបងវិញបងសមតែងខ្ញុំសរសើរបងបងពូកែសមតែងណាស់ទាំងទឹកមុខពាក្យសម្ដីកាយវិការមើលទៅរស់រវើកសាច់សមឥតខ្ចោះខ្ញុំសង្វេគណាស់បងបងអាយុពាក់កណ្ដាលមនុស្សទៅហើយតែបងនៅមិនទាន់រកភពឃើញទៀតបងនៅវង្វេងក្នុងកម្មគុណនៅឡើយនិយាយពីថាមួយតមួយរាប់មិនអស់ម្យ៉ាងទៀតបងជាអ្នកអប់រំគេម្នាក់បងជាអ្នកបួសចិត្ត20ឆ្នាំមួយរូបបងជាបណ្ឌិតមួយរូបបងជារដ្ឋលេខាធិការក្រសួងធម្មការនិងសាសនានិងជាអ្នកនាំពាក្យក្រសួងធម្មការនិងសាសនាមួយរូបប៉ុន្តែបងនៅតែមិនទាន់យល់ច្បាស់អ្វីជាការបង្កើតគ្រួសារអ្វីជាគ្រួសារអ្វីជាគុណធម៌អ្វីជាសិលធម៌នៅឡើយទេណាបងបងជាអ្នកអប់រំគេមួយរូបប៉ុន្តែបងមិនចេះអប់រំខ្លួនឯងទេជាពិសេសពេលមានរឿងអីបន្តិចបន្តួចក្នុងគ្រួសារបងមិនចេះទូនមានខ្លួនឯងមិនចេះទូនមានប្រពន្ធទេបងនិយាយតែពាក្យលេងលះចុះចេញមករទៅនេះតិចទៅនោះតិចទាញខ្នាយទៅដេកនៅខ្លោងទ្វារធំដេកក្រោមឡានដេកក្រោមជន់តាតូចរយៈពេលមួយអាទិត្យឲ្យអ្នកបំរើដើរជាន់ក្បាលទៅមកមកមិនចេះខ្មាស់អ្នកបំរើអីបន្តិចបើមិនទៅហៅគឺមិនឡើងមកដេកបន្ទប់ឡាយក្រោយមករត់ចេញពីផ្ទះបាត់មួយយប់រត់ចេញពីផ្ទះបាត់8ថ្ងៃក្រោយមកទៀតលេបថ្នាំសម្លាប់ខ្លួនពេលនំខ្ញុំកំពុងតែលួងតែឲ្យសម្រានស្រាប់តែទេមកថាអូនបងលេបថ្នាំឥឡូវចិត្តងាប់ហើយខ្ញុំភ័យស្លន់ស្លោរត់ចោលម្ដាយបញ្ជូនប្តីមកមន្ទីរពេទ្យឯកជនធំមួយខ្ញុំចេះតែនៅមិនស្ងប់អារម្មណ៍ខ្ញុំសួរពេទ្យរហូតដុកទ័រមិនហើយប្តីខ្ញុំខ្ញុំអត់បានដេកទេបារម្ភពីប្តីសួរពេទ្យរហូតក្រោយមកខ្ញុំឃើញពេទ្យចេះតែចាក់សេរ៉ូមប្តីរហូតហើយមកមាត់ប្តីខ្ញុំហាមស្លេកស្លាំងណាស់ខ្ញុំសុខចិត្តចោលម្ដាយចោលកូនប្រញាប់ទិញសម្បត្តិយន្តហោះបញ្ជូនប្តីទៅពេទ្យបំរុងរដ្ឋជាបន្ទាន់ដេកបន្ទប់ VIP ទៀតក្រោយពីពេទ្យពិនិត្យហើយពេទ្យហៅមកប្រាប់ថាអ្នកចេះបញ្ជូនប្តីមកទាន់បើខកតែមួយនាទីទៀតជាតិពុលបុកចូលដល់ថ្លើមហើយខ្ញុំលឺអញ្ចឹងខ្ញុំលួសប្រលឹងអត់រលីងខ្ញុំស្រក់ទឹកភ្នែកតាំងពីនោះមកខ្ញុំតែងតែគិតថាប្តីខ្ញុំឈប់មានស្រីទៀតហើយប៉ុន្តែអ្វីៗគ្រប់យ៉ាងមិនដូចខ្ញុំគិតឡើយសូម្បីប្រពន្ធគេក៏បងមិនលើកលែងដែរញ៉ែអ្នកណាស៊ីអ្នកនឹងប្រពន្ធណាក៏គេចេះស្រឡាញ់ប្តីគេដែរការប្រច័ណ្ឌតែងតែកើតមានឡើងពេលដែលភាគីណាមួយក្បត់សូម្បីតែខ្ញុំមិនដែលបានធ្វើខុសផងបងនៅប្រច័ណ្ឌខ្ញុំជាមួយភ្ញៀវបរទេសម្នាក់បងវាយខ្ញុំខ្ញុំនិយាយថាម៉េចបងវាយខ្ញុំខ្ញុំជាកូនពៅនៅក្នុងគ្រួសារខ្ញុំជាក្មេងស្រីល្អម្នាក់ឪពុកម្ដាយស្រឡាញ់ហើយទុកចិត្តបំផុតពុកម៉ែខ្ញុំមិនដែលវាយខ្ញុំទេខ្ញុំស្មោះត្រង់ជាមួយបងណាស់កុំថាឡាយក្បត់ខ្លួនប្រានសូម្បីតែនឹកគិតថានឹងក្បត់ប្តីក៏គ្មានខ្ញុំទៅណាមកណាខ្ញុំតែងតែអប់រំខ្លួនឯងរហូតថាខ្ញុំមានប្តីហើយប្តីនិងកូនចាំនៅផ្ទះចុះបងវិញជាគ្រូអប់រំគេម្នាក់តើបងមានដែលអប់រំខ្លួនឯងឬទេដើរដាច់យប់ក៏មានពេលប្រពន្ធចាប់បាននាំទៅស្បត់នៅព្រះអង្គដងកាលបងស្បត់បំពេញទៀតហើយនិយាយកុហកថា3យប់នឹងបងទៅអង្គុយលេងនិយាយធម៌ជាមួយប្រុសរហូតទល់ភ្លឺហើយបងសួរថានរណាប្រាប់ខ្ញុំនិយាយថាគ្មាននរណាប្រាប់ទេគឺកាមេរ៉ាប្រាប់បងនិយាយថាឃើញទេអាកាមេរ៉ានឹងចង្រៃណាស់ថ្ងៃណាមួយកាត់ខ្សែកាមេរ៉ាឲ្យអស់តួប្រពន្ធយំទឹកភ្នែកស្ទើរក្លាយជាសមុទ្រឈាមក៏ដោយក៏បងមិនដែលទទួលកំហុសសារភាពឬសុំទោសថាបងខំតងណាឡើយ គឺត្រូវរហូតបងមិនដែលមើលឃើញនៅទឹកចិត្តប្រពន្ធដែលខំធ្វើគ្រប់យ៉ាងដើម្បីបងឡើយសូម្បីតែរៀនបណ្ឌិតខ្ញុំជាអ្នកមានគំនិតឲ្យបងរៀនបញ្ចប់មិនថាចំណាយប៉ុន្មានខ្ញុំមិនដែលគិតទេប្តីទាប៉ុន្មានឲ្យប៉ុណ្ណឹងសូម្បីអាវសាលាក៏ខ្ញុំទិញដើម្បីពេលបងទទួលហើយរៀបចំទុកដាក់តាំងក្នុងទូដូចខ្ញុំនិងកូនជាអនុស្សាវរីយ៍ហើយឮថាប្តីចិត្តដល់ថ្ងៃទទួលសញ្ញាបត្រហើយក៏ទៅស្រុកគេទិញខោអាវស្បែកជើងឲ្យប្តីដើម្បីត្រៀមស្លៀកពាក់ទៅថ្ងៃពិសេសម្យ៉ាងទៀតពេលខ្ញុំនៅស្រុកគេបងទេទៅថាបងសូមយកម្តាយបងមកថតតែងមុននៅហ៊ានចាំពេលទទួលសញ្ញាបត្រយើងទៅតែពីរនាក់បានហើយបងទទួលរសញ្ញាបត្រ2ថ្ងៃបងធ្វើងោទៅនេះបន្តិចងរោទៅនោះបន្តិចខ្ញុំឆ្ងល់ខ្ញុំក៏សួរបងថាបងមានរឿងអីទៀតហើយនរណាធ្វើអីបងបងមិនឆ្លើយទេខ្ញុំអស់កម្លាំងនឹងមើលថែម្តាយខ្ញុំផងខ្ញុំមិនសួរបន្តទៀតទេព្រឹកឡើងបងអត់ប្រាប់ប្រពន្ធទេខ្ញុំរត់ទៅមើលបងតាមបង្អួចខ្ញុំឆ្ងល់ចំប្តីខ្ញុំទៅណាស្លៀកពាក់សុទ្ធតែក្រវ៉ាត់កបងស្លៀកពាក់ស្អាតបាតចេញពីផ្ទះម៉ោង5កន្លះម៉ោង10យប់បានមកដល់ផ្ទះវិញថ្ងៃនោះបើគេមិនផុសខ្ញុំអត់ដឹងបងទៅណាទេខ្ញុំឃើញភ្លាមខ្ញុំយំខ្ញុំនិយាយជាមួយបងថាបងយកអាវបណ្ឌិតនិងសញ្ញាបត្រនឹងចេញពីផ្ទះខ្ញុំកុំទុកឲ្យខ្ញុំឃើញខ្ញុំឈឺចាប់ណាស់ខ្ញុំយំខ្ញុំស្រក់ទឹកភ្នែកខ្ញុំនិយាយថាគ្រូខ្ញុំនឹងឯកឧត្តមជាច្រើនអ្នកទៀតពេលទទួលសញ្ញាបត្របណ្ឌិតនៅស្រុកគេផងពួកគាត់យកប្រពន្ធពួកគាត់ទៅចុះប្តីខ្ញុំទទួលសញ្ញាបត្រនៅស្រុកខ្មែរសោះមិនអត់ប្រាប់ខ្ញុំអត់យកខ្ញុំទៅចឹងខ្ញុំយំខ្លាំងណាស់ថ្ងៃនោះដោយសារខ្ញុំទុច្ចចិត្តគ្រប់យ៉ាងខ្ញុំជាអ្នករៀបចំតែខ្ញុំក្លាយជាមនុស្សអត់មានតម្លៃសម្រាប់បងទៅវិញបងមិនដែលចេះលួងលោមប្រពន្ធម្តងណាទេគឺបងត្រូវរហូតខ្ញុំនិយាយថាខ្ញុំនឹងចងចាំថ្ងៃទី5ខែកញ្ញាឆ្នាំ2022ជាថ្ងៃខ្មៅសម្រាប់ខ្ញុំតាំងពីពេលនោះមកបងដឹងចំណុចខ្សោយរបស់ខ្ញុំឲ្យតែមានចំនួននៅក្នុងគ្រួសារគឺបងផុសរូបម្តាយបងពាក់អាវបណ្ឌិតជាមួយនឹងបងបញ្ឈឺចិត្តខ្ញុំហើយចង់ឲ្យខ្ញុំក្អួតឈាមពីព្រោះខ្ញុំឲ្យតែឃើញអាវបណ្ឌិតនិងសញ្ញាបត្រនឹងខ្ញុំឈឺចុកចាប់ណាស់ម្យ៉ាងទៀតមិនថាព្រះសង្ឃឬមិត្តភក្តិទេឆាតមកសួរឃើញបងនិយាយអប់រំវីដេអូមួយបងនិយាយថាបើគេមិនស្រឡាញ់គ្រួសារយើងគេស្រឡាញ់តែយើងរឿងអីដែលយើងត្រូវនៅទៀតនរណាក៏គេថាបងនិយាយឲ្យខ្ញុំដែរតែសម្រាប់ខ្ញុំវិញណាបងមុនរៀបការខ្ញុំបានសួរនាំបងអស់ហើយណាបងខ្ញុំសួរបងថាម៉ែបងគិតម៉េចបងនិយាយកុហកថាម៉ែបងមានលុយចាយមិនអស់ទេគាត់ធ្វើនេះធ្វើនោះមិនបាច់គិតគាត់ទេគិតតែបងបានហើយខ្ញុំសួរទៀតចុះប្អូនបងគិតម៉េចបងនិយាយថានោះមិនមែនប្អូនបង្កើតបងទេបងមានតែម្នាក់ឯងទេគិតតែបងមួយបានហើយទោះបងប្រាប់មិនឲ្យគិតគូរតែខ្ញុំនៅតែជួយតាមលទ្ធភាពខ្ញុំទិញមាសទិញពេជ្រគោលើនេះសម្លៀកបំពាក់លុយកាក់ឲ្យម៉ែបងរហូតតាមិនថាថ្ងៃបុណ្យថ្ងៃទៀនទេថ្ងៃធម្មតាក៏ខ្ញុំជូនដែរជាពិសេសខ្ញុំផ្ញើតាមបងជាច្រើនឲ្យគាត់មិនដែលដាច់ទេត្រង់ថាបងជូនគាត់មិនជូនខ្ញុំមិនដឹងទេខ្ញុំមិនដែលតាមដានទេកាលដែលខ្ញុំជូនតាមបងខ្ញុំចង់ឲ្យម្តាយបងស្រឡាញ់បងហើយគិតថាគាត់បង្កើតបងមកមិនខុសមែនចេះគិតដល់ម្តាយមិនថាខ្លួនមានប្រពន្ធហើយក៏ដោយហើយចំណែកប្អូនរបស់បងបងមិនឲ្យខ្ញុំគិតតែខ្ញុំនៅតែគិតខ្ញុំទិញម៉ូតូឲ្យហើយឲ្យនាំម៉ែដើរលេងស្រុកគេទៀតហើយខ្ញុំក៏បានរៀបចំឲ្យបងជូនតាយបងដើរលេងស្រុកគេដែរតាហើយគម្រោងឆ្នាំ2025នឹងទៅប្រទេសផ្សេងទៀតជាច្រើនពីព្រោះខ្ញុំគិតថាម្តាយបងដូចម្តាយខ្ញុំដែរបងប្អូនរបស់បងដូចបងប្អូនរបស់ខ្ញុំដែរទម្លាប់របស់ខ្ញុំជួយក្នុងគ្រួសារខ្ញុំអត់ផុសទេតែបើបងគិតថាខ្ញុំការបងមកចូលក្នុងគ្រួសារខ្ញុំត្រូវតែស្រឡាញ់តែបងនិងគ្រួសារបងហើយឲ្យខ្ញុំមកបោះបង់តែជារីរបស់ខ្ញុំនិងកូនជាទីស្រឡាញ់របស់ខ្ញុំមិនអាចទេខ្ញុំមានការសិក្សាត្រឹមត្រូវខ្ញុំចេះបែងចែកសេចក្តីស្រឡាញ់មិនឲ្យលើសខ្វះគ្នាទេនរណាខ្ញុំជួយបន្ទាន់នរណាខ្ញុំជួយចាំបាច់នរណាខ្ញុំជួយបន្ទាប់គ្រាន់តែថាកាលយើងរៀបការមិនបានប៉ុន្មានខែផងម្តាយបងកាលនងចង់ឲ្យដីបងរៀងត្រីកោណមួយដុំហើយគាត់ក៏ហក់ថាលក់បានថ្លៃណាស់កាលនងខ្ញុំនិយាយថាម៉ែបើដីនឹងលក់បានថ្លៃម៉ែលក់ទៅឬមួយម៉ែទុកឲ្យប្អូនទៅមិនបាច់ឲ្យប្តីកូនមានហើយម៉ែនិយាយថាម៉ែចង់ឲ្យកូនហើយឲ្យកូនសាងសង់យ៉ាងនេះយ៉ាងនោះទៅឲ្យម៉ែសុំរស់ផងខ្ញុំនិយាយថាបើ ម៉ែចង់រស់ស្រួលមិនអីទេកូនចិញ្ចឹមម៉ែបានតាមិនបាច់សងអស់រាប់ម៉ឺនដុល្លាររកអីបាននៅនឹងនោះបើរឿងនឹងខ្ញុំមិនបានធ្វើមែនពីព្រោះចំណាយអត់ប្រយោជន៍រហូតក្រោយមកចំនួនកាន់តែមានច្រើនឡើងពេលបងបានធ្វើការនៅក្រសួងធម្មការនិងសាសនានឹងដែលខ្ញុំត្រូវបាត់បង់ប្តីមួយប្រព្រឹត្តភ្នែកដោយសារការជឿជាក់ពេកទុកចិត្តពេកគិតថាបងធ្វើការនៅកន្លែងធម៌អរិយៈហើយបងចាស់ហើយបងមិនធ្វើអ្វីឲ្យខុសឆ្គងទៀតទេបងដឹងនិងស្គាល់ពីតម្លៃខ្លួនឯងហើយបងចេះស្រឡាញ់កិត្តិយសខ្លួនឯងហើយខ្ញុំឧស្សាហ៍ដាស់តឿបងដែរថាបងត្រូវចេះស្គាល់ពីតម្លៃខ្លួនឯងកុំភ្លឺតភ្លិនណាបងត្រូវចេះស្រឡាញ់កិត្តិយសកិត្តិយសអត់មានដាក់លក់លើទីផ្សារទេណាបងតាំងពីធ្វើការកន្លែងនឹងមកបងកុហកខ្ញុំរហូតម៉ោង5ទៅ5កន្លះព្រឹកចេញម៉ោង6ទៅ7យប់បានដល់ផ្ទះអត់សូវមានពេលបាយផ្ទះទេដល់តែយូរខែទៅខ្ញុំសួរបងថាខ្ញុំឃើញអ្នកធ្វើការនៅក្រសួងនឹងឃើញគេផុសនាំកូននាំប្រពន្ធដើរផ្សារតើបងហើយចុះបងរវល់យ៉ាងនឹងបងបងនិយាយកុហកខ្ញុំថាឯកឧត្តមបងចាយបូរិនទៅតាំងពីម៉ោង4ព្រឹកម្លេះបងទៅមិនដែលទាន់ទេហើយប្រពន្ធខ្ចប់បាយយកមកឲ្យពិសានៅក្រសួងម្យ៉ាងទៀតបងនិយាយថានៅក្រសួងធម្មការនិងសាសនានឹងអត់មាននរណាចេះអីទេចេះតែបងចឹងបានឯកឧត្តមបងរដ្ឋមន្ត្រីប្រើតែបងអូនទ្រាំបន្តិចទៅបងសុំធ្វើការតែ5ឆ្នាំទេបងឈប់ហើយមានណាទៅតែបានជាមួយឆ្នាំខ្ញុំត្រូវបាត់បង់ប្តីដោយស្វ័យប្រវត្តិតាមតងអ្វីៗត្រូវហួសពេលនិយាយមិនចេញអង្គក្លាយជាបាយខ្ញុំចេះតែឆ្ងល់ហេតុអីបានជាប្តីខ្ញុំចេះតែរករឿងខ្ញុំនិយាយអីក៏ខុសធ្វើអីក៏ខុសទូរស័ព្ទប៉ះមិនបានរត់ទៅពួននិយាយទូរស័ព្ទកន្លែងនេះបន្តិចកន្លែងនោះបន្តិចហើយពេលខ្ញុំសួរមិនបងចាំបាច់ពួននិយាយនៅមុខប្រពន្ធទៅមានការអីចាំបាច់ពួនខឹងភ្លាមហើយជួនកាលស្រីឆាតមកឬទេមកកំពុងតែអោបគ្នានរណាមិនខឹងខ្ញុំឃើញប្តីប្លែកក៏ឲ្យបញ្ជាក់ភាពស្មោះត្រង់ស្រាប់តែខឹងច្រឡាត់ឲ្យហែកសម្បត្តិអាពាហ៍ពិពាហ៍ដុតសម្បត្តិអាពាហ៍ពិពាហ៍ចោលទៅខ្ញុំខ្លាំងដោយសារសម្បត្តិអាពាហ៍ពិពាហ៍នឹងបើអត់សិទ្ធស្មើគ្នាទេបងមិនដែលឲ្យតម្លៃខ្ញុំជាប្រពន្ធសោះតាំងតែពីពេលបងធ្វើការនៅក្រសួងនេះបងបង្កជម្លោះតាំងតែពីខែ7មករហូតដល់ខែ12សឹងតែរាល់ថ្ងៃបងបោកសម្ភារៈក្នុងផ្ទះបងជេរខ្ញុំដើរចូលបន្ទប់ទឹកដោយសារស្រីបងប្រមាថសម្លាប់ខ្លួនឯងនៅក្នុងផ្ទះបងទាញតាំងតើចង់សម្លាប់ខ្ញុំបងនិយាយថាដោយសារបងជាបុរសល្អបានជាខ្ញុំមិនចង់លែងបងខ្ញុំចង់សួរបងបន្តិចមើលតើបុរសល្អមានតួនាទីអ្វីខ្លះការងារក្នុងក្រៅខ្ញុំជាអ្នកធ្វើទាំងអស់នឹងបងសូម្បីតែភាពស្មោះត្រង់មួយខ្ញុំសូមមិនបានផងខ្ញុំនិយាយត្រួសត្រាសឲ្យបងស្ដាប់បន្តិចទៅក្រែងបងនិងប៉ះពួកបងដើរលាបពណ៌ខ្ញុំសម្រាប់ខ្ញុំបើត្រចៀកមិនបានស្ដាប់ផ្ទាល់ភ្នែកខ្ញុំមើលឃើញផ្ទាល់ទេខ្ញុំមិនជឿទេដល់ពេលខ្ញុំដាក់ GPS ទៅបានខ្ញុំដឹងថាប្តីខ្ញុំអាយក្បត់ខ្ញុំរាល់ថ្ងៃមិនមែនមានតែមួយទេលោកអាយបងឈាមត្រជាក់ណាស់បងអោបប្រពន្ធនៅនឹងទ្រូងរាល់យប់ហើយការអោបនោះទៀតសោតគឺអោបសាច់និងសាច់ហើយមុនខ្ញុំសុំបងលេងលះបងនៅអោបខ្ញុំដូចរាល់ដងចឹងតែខ្ញុំមិននឹកស្មានថាបងចិត្តខ្មៅដល់ម្លឹងទេណាបងខ្ញុំឃើញខ្ញុំឮបងនិយាយគ្នានៅក្នុងឡានមានស្រីមានប្រុសបញ្ជាបងចង់ធ្វើបាបខ្ញុំខ្ញុំឮខ្ញុំយំខ្លាំងពេលបងមកផ្ទះខ្ញុំធ្វើធម្មតាខ្ញុំធ្លាប់ទៅតាមបងតងពេលបងចូលទៅជួបស្រីម្នាក់នៅមុខអីអនមួយពេលនោះបងរកផ្ទះគេមិនទាន់ឃើញពីព្រោះស្រីនឹងបងទើបស្គាល់ហើយស្រីនឹងគេឡើងមកជិះឡានជាមួយបងឲ្យរត់តាមម៉ូតូថ្ងៃនោះបងអត់ដឹងខ្ញុំតាមដានបងទេពេលខ្ញុំទៅដល់បងក៏ចេញទៅក្រសួងបាត់ទៅខ្ញុំក៏ងាកមកគិតថាខ្ញុំមិនគួរតាមដានបងទៀតទេបើជួបបងនៅជាមួយស្រីបងប្រហែលជាវាធ្វើបាបខ្ញុំនៅមុខស្រីបងហើយបើឆ្លោះគ្នានៅផ្ទះបងចង់តែវាតបនឹងម្យ៉ាងទៀតខ្ញុំនិយាយថាបងស្រីនឹងប្រពន្ធគេណាបងតើបងមានដែលគិតថាម៉ែគេបងស្រីគេប្អូនស្រីគេកូនស្រីគេទេបងតើបងមានគុណធម៌ទេបងឆ្លើយភ្លាមថាមិនគុណធម៌នឹងស៊ីកើតអី សំណាងហើយចេះទេវតាថែរក្សាខ្ញុំការពារខ្ញុំមិនឲ្យមានកូនជាមួយបងទោះខំទៅថៃឲ្យពេទ្យវិទ្យាសាស្ត្រជួយយ៉ាងណាក៏មិនបានដែរខ្ញុំខំព្យាយាមណាស់ដើម្បីបងឲ្យតែបងចង់បានអីសូម្បីតែជីវិតតើបងមាននឹកអាណិតខ្ញុំខ្លះទេថាខ្ញុំឆ្លងកាត់ការវះកាត់បង្កើតកូន3ដងហើយហើយម្តងនេះជាការប្រថុយនឹងជីវិតខ្លាំងណាស់តែទោះយ៉ាងណាខ្ញុំនៅតែពុះពារដើម្បីបងមិនថាចំណាយលុយប៉ុន្មានបាត់បង់ជីវិតឬយ៉ាងណានោះទេថ្ងៃបូមមេជីវិតខ្ញុំមើលកញ្ចក់មុខខ្ញុំស្លេកស្លាំងគ្មានឈាមទេបងមាននឹកឃើញទេគេយកបានមេជីវិត5ធំ2តូច3តែអកុសលថ្ងៃផ្គុំមេជីវិតប្រហែលទេវតាមើលឃើញថាឈាមបងខ្មៅណាស់មិនអាចទុំនៅជាមួយខ្ញុំបានទើបពេទ្យប្រាប់ថាផ្គុំ2ដងហើយដាក់ទៅឆឹងមិនអាចកកំណើតបានកុំអីខ្ញុំត្រូវរែកពុនកូនរបស់បងទៀតបញ្ជាក់ឥឡូវខ្ញុំដោះលែងបងហើយខ្ញុំអត់ដើរថយក្រោយដែរបេះដូងខ្ញុំក៏ប្រេះស្រាមជាចំណែកអស់ហើយមិនទាន់ជាសះស្បើយនៅឡើយទេនៅរឿងមួយទៀតខ្ញុំមិនទាន់ដឹងទេបើបងដឹងខុសខ្ញុំមិនដឹងទៀតទេពីព្រោះខ្ញុំនៅយល់ថាបងធ្លាប់ជាប្តីខ្ញុំហើយរឿងនឹងមានតែបងទេដែលដឹងហើយរឿងស្រីរបស់បងទាំងប៉ុន្មានបើខ្ញុំគ្មានគុណធម៌អត់យកចិត្តបនដាក់ខ្លួនទេមិនដឹងយ៉ាងណាយ៉ាងណីទេមកដល់ពេលនេះម្យ៉ាងទៀតបើវីដេអូដែលយើងរួមរយៈជាមួយគ្នាបងលួចថតនោះធ្លាក់ទៅលើដៃនរណាមួយឬផ្ទុះនៅលើបណ្ដាញសង្គមយើងត្រូវមានរឿងនិយាយគ្នាទៀតខ្ញុំគ្រាន់តែសរសេរត្រួសត្រាសរំលឹកឲ្យបងដឹងសរសេរមិនអស់ន័យទេក្រែងបងច្រឡំមាត់ទៀតថាខ្ញុំមិនចង់លែងលះបដោយសារបងជាបុរសល្អតែផ្ទុយទៅវិញខ្ញុំមិនចង់លែងលះដោយសារតែពាក្យថាមេម៉ាយចំណាយមាត់ញាតតែឥឡូវខ្ញុំលែងគិតហើយសំខាន់ខ្ញុំខ្លាចបងសម្លាប់ខ្ញុំទៅវិញទេសុវត្ថិភាពជាចម្បងថ្ងៃឡើងតុលាការខ្ញុំយំខ្លាំងណាស់បងចេញមកបងទេប្រាប់មេម៉ាយគ្នាបងម្នាក់ថាខ្ញុំយំប្រហែលបងចង់អួតប្រាប់គេថាខ្ញុំស្ទាយបងហើយបានយំតាមពិតខ្ញុំដកស្លុតណាស់ពេលខ្ញុំឈានជើងចូលដល់ខ្លោងទ្វារតុលាការខ្ញុំនឹកគិតថាខ្ញុំនិងបងមិនគួរមកចាប់គ្នានៅរឿងអាស្រូវចឹងសោះគួរតែលាគ្នានៅទីលានកប់ខ្មោចឯណោះម្យ៉ាងទៀតខ្ញុំតែងតែគិតថារត់ធ្វើចែកដីកន្លែងណាហើយខ្ញុំស្រមៃផ្លែប្រលឹងឆាតសុឆេតនិងតៃវ៉ាវ៉ាន់ថននៅជិតគ្នាមិននឹកស្មានថាបងក្បត់ខ្ញុំរហូតចឹងទេហើយថ្ងៃនោះខ្ញុំចង់ចាប់ដៃបងទាញមកក្រៅហើយចង់សួរបងថាចិត្តបងខ្មៅម្លេះបេះដូងបងសាងពីអីតែខ្ញុំអត់មានស្មារតីធ្វើកើតបានជាខ្ញុំចេះតែយំខ្លាំងឡើងមិនមែនខ្ញុំស្ទាយបងទេយកបងមកវិញដូចយកសម្រាមចូលផ្ទះទេណាបង